បាទជំរាបសួរបងប្អូនពលករខ្មែររដូវកាលទាំងអស់គ្នាជាពិសេសអ្នកដែលចង់មកធ្វើការនៅប្រទេសកូរ៉េតាមរដូវកាលត្រូវពិចារណាបានច្បាស់ចំពោះការដែលមកធ្វើការរដូវកាលរយៈពេលខ្លីទី1វាចំណាយគួរសមច្រើនគួរសមហើយចំណូលដែលយើងធ្វើការវាកន្លែងខ្លះវាអាចច្រើនម៉ោងហើយអត់ដូចគ្នាទេចំពោះចំណូលកន្លែងខ្លះអាចបានខ្ពស់ជាង 1000 ទៅកន្លែងខ្លះបានត្រឹម 1000 អញ្ចឹងដែរតែចំពោះការងារវាអាចច្រើនម៉ោងវាអាចពេលខ្លះវាអាចឡើងទៅដល់9ម៉ោងទៅ10ម៉ោងអញ្ចឹង10ម៉ោងយើងធ្វើហ្នឹងហើយហ្នឹងហើយពេលខ្លះអាចដល់11ម៉ោងដោយតកែអញ្ចឹងសម្រាប់អ្នកពលកររដូវកាលរយៈពេលខ្លីបើសិនជាចង់មកធ្វើការនៅប្រទេសកូរ៉េសូមពិចារណាឲ្យបានច្បាស់សារថ្មីព្រោះការងារនៅស្រុកគេមិនស្រួលទេលុយចូលពាន់មែនតែយើងការងារដឹងស្រាប់ហើយនៅស្រុកខ្មែរតាម8ម៉ោងទេប៉ុន្តែនៅស្រុកកូរ៉េកន្លែងខ្លះ9 10 11ម៉ោងអាហ្នឹងខ្ញុំនិយាយដោយអ្នកជួបប្រទេសផ្ទាល់ហ្មងហើយតកែគេមិនល្អមួយយើងដូចគ្រួសារយើងទេយើងមកដឹងថាធ្វើការបងប្អូនមានចម្ងល់អាចខមមិនសួរបានចំពោះការដែលមកធ្វើការនៅប្រទេសកូរ៉េខ្ញុំអាចតបប្រាប់បានថាយើងត្រូវធ្វើអីខ្លះអស់ដើមទុនប្រមាណហើយធ្វើការកន្លែងណាពិបាកកន្លែងណាសំណុករបៀបម៉េចខ្ញុំអាចប្រាប់បានអ្វីដែលខ្ញុំដឹងហ្នឹងហើយអរគុណច្រើនសម្រាប់អ្នកដែលចង់មកពលកររដូវកាលបើមានចម្ងល់អាចឆាតមកសួរបានដេកពេទ្យមួយហើយដេកពេទ្យពលកររដូវកាលមិនតបានមួយខែទេចង់បោះបង់ហើយចង់បោះបង់ហើយការងារបាយមិនទៀងទាត់អាហ្នឹងសម្រាប់10កន្លះអីយោហ្នឹងហើយពេលព្រឹកមក9ទៀងទាត់ទេមានអ្នកចង់មកហើយក៏មានអ្នកចង់ទៅច្រើនដែរអញ្ចឹងបងប្អូនខ្មែរយើងចារណាឲ្យបានវែងឆ្ងាយបើមានប្រាក់ខែគួរសមហើយអាចនៅខ្មែរបានក៏នៅចាស់តែបើអត់មានចំណូលអត់មានអីច្បាស់លាស់ចង់មកបថុយសាក់មើលដូចពួកខ្ញុំបានតែត្រៀមចិត្តត្រៀមកាយសម្រាប់ធ្វើការហើយប្រាក់ខែខ្ពស់ដែរចូល$1000ប៉ុន្តែវាមិនមែន1000ក្រាស់ទេដោយការពលករបានតែ1000ស្ដើងទេប៉ុន្តែក៏ចំណាយច្រើនតាមនឹងដែរហើយការងារដូចនិយាយអញ្ចឹងវាមានវាអត់ដូចស្រុកយើងទេកន្លែងខ្លះ8 9 10មិន10អីចឹងទៅដោយតកែអ្នកខ្លះគេមកចំតកែល្អក៏គេសនុកអ្នកខ្លះមកចំតកែចិត្តអត់ល្អទៅក៏រៀងពិបាកព្រោះអត់ដូចគ្នាទេអ្នកមកខាងខ្ញុំខេសានខាងនេះចូល700អ្នកជួបមួយណាសួរទៅមិនសូវស្រួលទេបើមិនខុសនេះខុសនោះហើយបើមានប្រាក់ខែខ្ញុំស្ដាយក្រោយបើខ្ញុំមានប្រាក់ខែត្រឹម$300-400ធ្វើការស្រុកខ្មែរចិត្តគួរសារល្អជាងហ្នឹងសម្រាប់ខ្ញុំមើលសម្រាប់បងប្អូនចង់មកសាកល្បងមើលអាចមកបានតាមក្រសួងអរគុណច្រើនវីដេអូនេះអាចឆាតចូលសួរបានបើសិនជាមានចម្ងល់អី